សួស្តីបងប្អូនទី12ជួបលោកគ្រូសាជាថ្មីមកកាន់វីដេអូនេះលោកគ្រូនឹងលើកយកមេរៀនទី2ក្នុងជំពូកសម័យកាលឌីហ្វរ៉ង់សែលហើយមេរៀនទី2គឺនិយាយអំពីសម័យកាលឌីហ្វរ៉ង់សែលលីនីអែលំដាប់ទី2អញ្ចឹងចំណុចទី1ថ្ងៃនេះគឺនិយាយអំពីសម័យកាលឌីហ្វរ៉ង់សែលលីនីអែលំដាប់ទី2អូមូសែនមេគុនទេអញ្ចឹងយើងទៅមើលនិយមន័យរបស់វាតើវាមានលក្ខណៈអីខុសគ្នាខ្លះជាមួយនឹងលំដាប់1ចាំវាមានលក្ខណៈស្រដៀងគ្នាជាមួយលំដាប់1ដែរពាក្យអូមូសែនហ្នឹងចង់សំដៅទៅលើអង្គទី2ស្មើសូន្យណាហើយវាមានទម្រង់របស់វាច្បាស់លាស់អញ្ចឹងវាមានទម្រង់យ៉ាងម៉េចបាទគឺវាមានទម្រង់ a គុណជាមួយនឹង derivative ទី2បូក b គុណជាមួយ derivative ទី1ហើយបូក c គុណជាមួយនឹងអនុគម y ស្មើសូន្យហើយ a b c ហ្នឹងជាមេគុណណាជាមេគុណមួយដែលយើងហៅថាជាចំនួនប៉ិតអញ្ចឹងហើយបានគេប្រើវាថាមេគុណទេណាហើយ a របស់យើងគឺលក្ខណៈវាផ្ទុយពី0បើវាស្មើ0មានន័យថាវាធ្វើឲ្យតួមុខនេះស្មើ0ហើយវានៅសល់លំដាប់1វិញមានន័យអញ្ចឹងណានេះជានិយមន័យរបស់វាគឺវាមានតម្រងបែបហ្នឹងចំពោះដំណោះស្រាយដែលយើងដោះស្រាយយ៉ាងម៉េចអញ្ចឹងដំណោះស្រាយវាមានលក្ខណៈប្លែកពីលំដាប់ទី1លំដាប់ទី1គឺយើងមានរូបមន្តតែ1ទេតែលំដាប់ទី2នេះយើងមានរូបមន្តដល់តែ3ហេតុអីបានត្រូវមានរូបមន្ត3ពីព្រោះវាត្រូវដោះស្រាយតាមសម័យកាលសម្គាល់បាទអញ្ចឹងវាត្រូវបង្កើតសម័យកាលសម្គាល់សិនតែសម័យកាលសម្គាល់នឹងគេបង្កើតបែបណាទៅអញ្ចឹងសម័យកាលសម្គាល់គឺគេបង្កើតវាតាមសម័យកាលឌីហ្វរ៉ង់សែលរបស់យើងអាដោយយក derivative ទី2ហ្នឹងទៅជាអថេរមួយទៀតគឺគេតាំងដោយឡាំដាគឺ derivative ទី2តាំងដោយឡាំដាការ៉េហើយ derivative ទី1តាំងដោយឡាំដាចំណែកអនុគម y នេះគឺតាំងដោយលេខ1ចាំមានតែ1គុណនឹង c គឺស្មើ c អញ្ចឹងសម័យកាលសម្គាល់វាគឺវាមានតម្រងស្រដៀងគ្នាជាមួយនឹងសម័យកាលឌីហ្វរ៉ង់សែលអញ្ចឹងគឺមេគុណដូចគ្នាណាវាខុសតែ1គឺជាសម័យកាលដែលមាន derivative ក្នុងនឹង1គឺសម័យកាលដឹកការ៉េទី2បាទ a ឡាំដាការ៉េបូក b ឡាំដាបូក c ស្មើ0អញ្ចឹងដោយសារសម័យកាលសម្គាល់យើងមានតម្រងជាសម័យកាលដឹកការ៉េទី2អញ្ចឹងឬបើវាត្រូវមាន3ប្រភេទ3ប្រភេទហ្នឹងហើយរូបមន្តក៏ត្រូវមាន3ដែរយើងទៅមើលករណីទី1គឺករណីសម័យកាលសម្គាល់មានឫស2ផ្សេងគ្នាអញ្ចឹងសម័យកាលសម្គាល់មានឫស2ផ្សេងគ្នាសម័យកាលឌីហ្វរ៉ង់សែលយើងក៏វាមានចម្លើយមកតម្រង់ដែរគឺមានតម្រង់យ៉ាងម៉េចបាទបើសម័យកាលសម្គាល់យើងមានឫសឡាំដា1ស្មើអាល់ហ្វាឡាំដា2ស្មើបេតាអញ្ចឹងចម្លើយសម័យកាលឌីហ្វរ៉ង់សែលយើងបាទគឺវាមានតម្រង់ y ស្មើនឹង a a នឹងគឺជាមេគុណយើងហៅថាជាគុណទេគុណជាមួយនឹង eអ៊ីនឹងគឺតម្រងអនុគម exponential សែលតារ៉ាទេប៉ុន្តែស្វ័យគុណ alpha x + b e ស្វ័យគុណ beta x a b នឹងគឺជារបស់ r ណានៅត្រឹមទី12យើងជំជារបស់ r ណាទី12អាហ្នឹងគឺក្នុងករណីសម័យកាលសម្គាល់មានឬ2ផ្សេងគ្នាយើងប្រើរូបមន្តហ្នឹងចម្លើយវាគឺប្រើរូបមន្តដូចជាការយើងប្រាក់ដោះស្រាយសម័យកាលឌីហ្វរ៉ង់សែលលំដាប់1គឺយើងប្រើរូបមន្តដែរណាប់ពីប្រើរូបមន្តនេះគ្នាប៉ុន្តែករណីឬពីរគឺយើងប្រើរូបមន្តមួយនេះតោះឥឡូវយើងទៅមើលដំណោះស្រាយលំដាប់ទាំងអស់គ្នាសម្បត្តិរបស់យើងគេថាដោះស្រាយសម័យកាលបាទឌីហ្វរ៉ង់សែលលំដាប់2ណាហើយអូមូសែនពួកអីអង្គទី2ស្មើ0អានេះលំដាប់2ពួកខ្ពស់ជាងគេ derivative ទី2រួចរកចម្លើយពិសេសមួយនៃ e បើខ្សែកោងចម្លើយកាត់តាមចំណុច01ហើយបន្ទាត់ប៉ះនឹងខ្សែកោងត្រង់ចំណុចនោះមានមេគុណប្រាប់ទិសស្មើនឹង4អានេះគឺជាលក្ខណ្ឌដែរកតុយក្រៅនេះជាលក្ខណ្ឌរកចម្លើយពិសេសទេសំខាន់យើងដោះស្រាយសម័យកាលនេះរកចម្លើយទូទៅសិនហើយយើងដឹងហើយដើម្បីរកចម្លើយទូទៅនៃសម័យកាលឌីហ្វរ៉ង់សែលលំដាប់ទី2នឹងបានបងប្អូនត្រូវបង្កើតសម័យកាលសម្គាល់មួយសិនអញ្ចឹងសម័យកាលសម្គាល់គឺមានមេគុណដូចសម័យកាលឌីហ្វរ៉ង់សែលអញ្ចឹងនេះមេគុណ1នេះមេគុណ1នេះ12គាត់ណដូ derivative ហើយនឹងអនុគមនឹងទៅតាមលំដាប់ដូចការ៉េទៅទៅជាអថេរមួយទៀតឬឡាំដាអញ្ចឹង1ឡាំដាការ៉េបូក1ឡាំដាដក2ស្មើ0ហើយយើងដោះស្រាយសម័យកាលនោះមកសម័យកាលនេះយើងមានច្រើនវិធីដោះស្រាយអូនអាចដោះស្រាយតាមដែលតាក៏បានណាតែលោកគ្រូនឹងដោះស្រាយវាតាមការដាក់ជាផលគុណកតាអញ្ចឹងវកឡាំដាការ៉េបូកឡាំដាដក2នេះយើងដាក់ជាកតាទៅបាន
lambda bột phí lambda đọt mùi những dân ai cả ta mùi mùi mà sâu tới dân mà lambda mà đọt phí lambda mà mùi những ai cả ta mùi mùi mà sâu nữa những tiền mà chậm loại phí đi nhưng mà dùng từ tam từ đây dân mấy cái chỗ là hắn chậm loại phí đây chậm loại phí rupee một muôn dưỡng cứ chẳng mấy y mà nâng e y dài cún alpha chẳng alpha dân đọt phí chẳng y dài cún alpha x chẳng đọt phí x bột bí y xoài cún bài ta chẳng bài ta chẳng mùi chẳng mùi thịt e b nên cứ chia bỏ e nó thông tin đọc bây giờ chứ chưa chìm lại từ từ cho lại hàng hàng cài nó cứ bật ca chìm lại bị xe cho nên bài dương cho chìm lại bị xe bán to tài dương mơ lại hàng về lại hàng đi mũi cứ việc cắt tam chìm lại sâu mùi chẳng lại năng miền này thầm mày miền này thai ao dương do lệnh sâu nó tự chuột lại x ao dương do lệnh muối nó tự chuột lại vài của sâu nó chỉ áp xích lại x muối nó cứ chỉ vài chẳng chuột chỗ tới cái lại nít bàn muối cái lại nít bàn y sợi con sâu cứ small muối là lại sợi con á nít y sợi con sâu nó small muối chẳng là sò muối small e bốt bị mày cá tí muối bị chọt bìa nhạt á chẳng thời ca pra mà lại khan tiệt muối lại khan tiệt bật toát pa sai cong trong chừng nội nú miền mê côn prap tư rồi lúc ta đo chừng bật toát pa chừng bật toát pa mê côn prap tư vị trí sai pa cứ chia derivative derivative mán cứ derivative muối chẳng miền này thác derivative muối trong chừng nội nắng á trong chừng nội đại miền áp sâu nắng vì miền nằm lại má buồn miền này chẳng á chẳng dương pra lại hàn mùi tiết đó bật toát pa sai cong trong chừng nội nú miền mê côn prap tư má buồn chẳng kể tiền bán derivative muối trong sâu dùng mà lấy sâu mà việt nam thì sâu chỉ là mà buồn và đây là về tìm mũi dùng toàn miền tiếp ôn đây là về chụp lại tu tơ đúng không đây là về tam tu mùi mùi tới đây là về thì sẽ còn đọc bị ấy tới bạn đọc phí thì sẽ còn đọc bị ấy tới đây còn mình còn e về này chẳng đọc phí e thì sẽ còn đọc bị ấy đây là về tu cầu nhí bạn ở tới đây chẳng bị sẽ còn e sẽ còn ấy hay dùng dấu sâu từ chụp lại ấy dọ bốn từ chu cái lạnh đều về tìm mùi chẳng lại ní chu đòi lệch bốn lại ní chu đòi lệch sâu chẳng vì tôi cho y sẽ con sâu mùi là sao đọc bị e lại ní y sẽ con sâu mùi đài sao đi chẳng đọc bị e bột bí mà buồn giờ từ mấy ca tăng phí mà chọn chỗ kia mà mấy ca tăng phí chọn chỗ kia mà chọn dương phát đồ ở ní ở anh nhà tự ăn tìm mùi đài tới nằm bầy chù đọc sài hay dương bồn bát được đọc bát và dương đọc bát được bát bì ấy ni e đọt đọt p e bạn bảy e ni mùi đọt bốn bạn đọt bảy kia nhỏ e má đọt bảy chày nặng bảy bạn đọt mùi giống như mưa thì mấy cá thì mũi xua tại mặt đòn nhé bảy e đọt mũi bi mà màn bảy e đọt mũi nít bọt thằng nó bột trong bi mà nít cứ chia chìm lại bị sai vào viên á mà bị sai cứ ôn do tầm lại e mà đọt mũi thì chu lại e hay do tầm lại bi mà p nít cho thì chu lại b tại đây sao những đo sai hết màn ai rồi chấm lại bị xét những sai chấm lại những sai chấm lại tụt từ sẵn hai trăm giờ chấm lại chẳng phiên mà chút chỗ màn chấm lại bị xét mà tam đẹp hàng dương này anh ấy cạn này tí mũi cạn này sao mấy ca sầm con miên rứ bị xét như này cho bảo sao mấy ca sầm con miên rứ đục quỳnh mà này cạn này tí pì mấy ca sầm con miên rứ đục miền này tha sao mấy ca sầm con dương được cái tí pì rồi bàn rứ vía làm đào mũi làm đào pì sao mà như này anh ấy như hai rứ đục hết cạn này mấy ca chẳng dùm lâu ý bảo viết các đô rụp môn đài ảnh trai rụp môn mạnh tì cả này nâng cả này đài xe mấy ca xong coi miên rước làm đà mùi xe mà làm đà pi xe mà làm lấy ảnh trai nà mùi dùm lâu xe mấy ca đi vào đoàn chơi dưỡng cứ cầm nạp đài rụp môn cứ xe mà nâng e x thế nhá miên x mùi tiệt y sẽ con alpha x bột bí y sẽ con alpha x vì vậy khóc niềm tịch mình cứ miên alpha bài ta này cứ alpha đôi khi nìa chẳng bằng ta là khang mục nít cứ e x khóc như lại nâng tịch y sẽ còn alpha x ạ cái có alpha x để biến chia bỏ e ta đã không lạc hành tí đọc bây giờ nhưng ta mơ nằm nọc sài chạy sẽ đáy anh là bỏ lưu tức đây nâng đọc sài dùm mấy ca và đi vào chia dương ní tam lạc hành đào ní cái ao dương ao lạc hành đào cho mình đây thật kỳ chân là dương đọc sài rồi chùm lói bí xe chân dư bật ca dùm mấy ca dùm có đôi môn chân mấy ca dùm có nắp lạc đô bí đê rồi ế tư chia ạ thêm mùi tiết cư dương tăng đời làm đài tam degree đề về tỷ phí cứ dương tăng được đề tỷ phí hay đề về tỷ muối được đề tỷ muối hai chấm này hàng cầu nhất cứ chấm một thề đố nè đồ cho mấy con viên đại muối
2 1 ចឹង មាន ន័យ ថា 1 lambda ក្រេ + 2 lambda + 1 ម៉ា 0 សមការ នេះ យើង ដោះ ស្រាយ មក ដោះ ស្រាយ តាម data ក៏ បាន ដែរ តែ លោក គ្រូ ឃើញ ថា វា ចូល រូប មន្ត គឺ រូប មន្ត ឯង a ក្រេ + 2 ដង ab + b ក្រេ 6 នោះ 1 ក្រេ នេះ 2 ដង ab ចឹង វា ទៅ ជា a + b លើក ជា ក្រេ ហើយ យើង lambda b យើង 1 ចឹង lambda + 1 លើក ជា ក្រេ ចាំ បើ យើង ដោះ ស្រាយ ទៅ នេះ វា លើក ជា ក្រេ មាន ន័យ ថា យើង មាន 2 កត្តា ដូច គ្នា ដោះ ស្រាយ ទៅ បាន ចម្លើយ តែ 1 ទេ ឲ្យ lambda + 1 ស្មើ 0 ទៅ lambda ស្មើ 1 កន្លែង ហ្នឹង មាន ន័យ ថា ឬ ដប បើ យើង ដោះ ស្រាយ តាម data គឺ data ស្មើ 0 ហើយ យើង ដោះ ស្រាយ តាម ដាក់ ជា កត្តា យើង រក ឃើញ តែ 1 ហ្នឹង ទេ ណា ព្រោះ អា នេះ វា លើក ជា ក្រេ គឺ ដូច តែ គ្នា ហ្នឹង វា មាន 2 កត្តា ដែរ ប៉ន្តែ lambda + 1 លើក ជា ក្រេ មាន lambda + 1 ហើយ lambda + 1 ទៅដែរ រក ឃើញ ទៅ តែ 1 ទេ កណៃ នេះ គឺ ចូល កណៃ ឬ តែ 1 ឬ ក៏ យើង ថា ឬ ដប ចឹង ចម្លើយ របស់ វា ដូរ ទម្រង់ បន្តិច គឺ y ស្មើ នឹង ax e ស្រ័យ គុណ lambda ជា ស្រ័យ e ស្រ័យ គុណ alpha ជា alpha ហ្មង alpha គឺ តម្លៃ lambda ហ្នឹង ដក 1 ចឹង វា ទៅ ជា ax e ស្រ័យ គុណ ដក 1x + b e ស្រ័យ គុណ ដក 1x ដែរ ដក 1x យើង អាច សរសេរ ត្រឹម តែ ដក ab ហ្នឹង ជា បោះ ឃើញ បាទ អា នេះ គឺ ជា ចម្លើយ ទូ ទៅ ហើយ យើង យក លក្ខខណ្ឌ ដើម នេះ មក រក ចម្លើយ ពិសេស លក្ខខណ្ឌ ទី 1 y នៃ ln ពេល នេះ 2 ស្មើ 1 ភាគ 2 អញ្ចឹង 1 ភាគ 2 នេះជា y ហើយ ln ពេលនេះ 2 គឺជា x អញ្ចឹងបងប្អូនយកមកជួសមកជួសកន្លែងនេះ 1 ភាគ 2 កន្លែង x នេះគឺ ln ពេលនេះ 2 អញ្ចឹងវាទៅជា 1 ភាគ 2 a ln ពេលនេះ 2 e សេគុណដក ln ពេលនេះ 2 + b e សេគុណដក ln ពេលនេះ 2 បាទកន្លែងនេះវាអត់ទាន់ចូលលក្ខណៈអនុគម expo មួយ logarit ទេតើតាបងប្អូនសរសេរអាមេគុណនេះអាមេគុណលោនពេលហ្នឹងយើងប្រើលក្ខណៈលោនពេលហ្នឹងគឺមេគុណនេះវាអាចមកទៅជានិចតសនរបស់2នេះអញ្ចឹងវាទៅជាស្វ័យគុណដក1ស្វ័យគុណដក1ស្មើ1ភាគ2អញ្ចឹង expo និង logarit វាច្រាស់គ្នាប្រើលក្ខណៈរបស់វាទៅវានៅសល់តែតម្លៃនេះទេគឺតម្លៃនេះពេលយើងលើកដក1នេះជាស្វ័យគុណរបស់2ទៅគឺ2ស្វ័យគុណដក1ស្មើ1ភាគ2អញ្ចឹងវាទៅជា1ភាគ2 a លោនពេលនេះ2ហើយនេះណាកន្លែងនេះ1ភាគ 2b ហើយយើងគុណនឹង2ក្នុងសមីការអង្គទាំងសងខាងទៅដើម្បីឲ្យសមីការនោះកុំឲ្យមានភាគបែងយើងទៅជាសមីការធម្មតាទៅមកភាគបែងវាស្មើ2ណាគុណ2នេះបាន1អានេះបាន1ដែរនេះ1នេះសមីការទី1សមីការទី2យើងប្រើលក្ខខណ្ឌដើមមួយទៀតគឺ y prime នៅលោនពេលនេះ2ស្មើដល់1ភាគ2មានន័យថាយើងត្រូវរក derivation យើងយកអនុគមបាទយើងគឺចម្លើយទូទៅនឹងយើងយកមក derivative អានេះ derivative ចូលរូបមន្តអីនេះកន្លែងនេះមិនមែនរូបមន្ត e ស្រ័យគុណដល់ x ធម្មតាទេគឺចូលរូបមន្តផលគុណព្រោះយើងមាន ax គុណនឹង e ស្រ័យគុណដល់ x អញ្ចឹងវាត្រូវ oy prime way ដល់ way បូក way prime oy អញ្ចឹងយើងត្រូវ derivative ax នឹងសិនអញ្ចឹងបាន a គុណជាមួយនឹង e ស្រ័យគុណដល់ x បូក derivative e ស្រ័យគុណ x បានដល់e ស្រ័យគុណដល់ x ហើយគុណនឹង ax នឹងវិញហើយ derivative b e second x នេះបានដក b e second x ជំនួសចូលដល់1ភាគ2ជំនួសចូល y prime ហើយ ln ពេលនេះ2ជំនួសចូលដូចគ្នា e second ដក ln ពេលនេះ2នេះយើងគិតមិញគឺស្មើ1ភាគ2អញ្ចឹងកន្លែងនេះទៅជា1ភាគ 2a កន្លែងនេះ1ភាគ2ដែរ1ភាគ2ហើយកន្លែងនេះក៏1ភាគ2ដែរចែក2ទាំងអស់ទេហើយយើងគុណនឹង2អង្គទាំង2ទៅដើម្បីវាបាត់ជាបែក2នេះនេះសល់11នេះសល់ a នេះសល់ a លោនពេលនេះ2នេះសល់ b ពេលដូចគ្នាយើងចាប់ a ជាកតាទៅហើយនេះបាន1ដកលោនពេលនេះ2 a ពោលវា a ដូចគ្នាដក b សមីការទី2ចោះអា2នឹងជាប្រព័ន្ធណាសមីការទី1និងទី2ដើម្បីរក a b ហើយយើងគិតថាយើងគូបូកបំបាត់ទៅដកបំបាត់បាទយើងបូកបំបាត់ទៅវាបាត់ b នេះនេះបូកចូលគ្នាបាន0នេះបូកចូលគ្នាទៅយើងគុណពលិតឡើងវិញពលិតឡើងវិញកន្លែងនេះបាន 1a កន្លែងនេះបានដកដកលោនពេល 2a អានេះបូកអានេះដកបូកនេះ0អញ្ចឹងនៅសល់តែ a ដែលគុណចូលនេះទេហ្នឹង a ស្មើ0 a ស្មើ0 b ស្មើ -1 គឺមើលសមីការណាដែលយើងនិយាយដោះស្រាយនិយាយសមីការទី1ក៏បានដែរអញ្ចឹង a ស្មើ0កន្លែងនេះ0ណានៅសល់តែ b ស្មើបាទយើងជួសចូលចម្លើយទូទៅមកកន្លែងនេះជួសដោយលេខ0អញ្ចឹងកន្លែងនេះ0បាត់ហើយនៅសល់តែ
កន្លែងនេះទេគឺជួយដល់លេខ1គឺ1 E ស្វាយគុណអូខេនេះចំណោយវាឡើយពិសេសដែលតាមលក្ខណៈនេះករណីទី2យើងចូលទៅករណីទី3គឺករណីអីទី3គឺករណីអីបើយើងនិយាយអំពី data គឺ data តូចជាង0យើងហៅថាករណីមានឬ2ផ្សេងគ្នាជាចំនួន complex ឆ្លាស់ណាឬបើយើងជាចំនួន complex ឆ្លាស់គ្នាករណីហ្នឹងណាគឺ lambda 1ស្មើនឹង alpha + beta e ហើយ lambda 2ស្មើនឹង alpha + beta e ហ្នឹង complex ឆ្លាស់អញ្ចឹងចម្លើយរបស់វាក៏ដូចតម្រងខុសពី2មុនដែរតម្រងយ៉ាងម៉េចបើវាមានរឹសជាចំនួន complex ឆ្លាស់គ្នាអញ្ចឹងចម្លើយរបស់វាគឺមានតម្រងបែបនេះបាទមានជាប់ sinus គឺ e ស្វាយគុណ alpha x គុណជាមួយនឹងចំនួន θ គុណនឹងកក beta x + b ចំនួន θ ដែរគុណនឹង sin beta x alpha beta នេះស្អី alpha ហ្នឹងផ្នែកពិតបងអាហ្វាផ្នែកពិតហើយបាយតាហ្នឹងគឺផ្នែកនិមិត្តរបស់ចំនួន complex ឆ្លាស់ទាំងពីរហ្នឹងអញ្ចឹងមិនមែនជាចម្លើយរបស់សមីការដូចពីមុនទេវាគាត់តែជាផ្នែកពិតនិងផ្នែកនិមិត្តនៅក្នុងចម្លើយសមីការសង្កលយើងហ្នឹងណាគឺជាផ្នែកពិតអាហ្វាគឺផ្នែកពិតហើយបាយតាគឺផ្នែកនិមិត្តហើយយើងជួសជុលក្នុងរូបមុនហ្នឹងទៅបានចម្លើយសមីការ differential ដែល AB នេះជាចំនួន θ ដែរណាយើងទី12យើងកំណត់យកធំ R យើងមើលដំណោះស្រាយដែលតកតមួយនឹងទម្រង់បែបហ្នឹងបាទយើងបកកាត់សម័យការសម្គាល់ដូចមុនអញ្ចឹងសម័យការសម្គាល់យើងគឺមេគុណនៅតដែរតែ1 2 2អញ្ចឹងមានន័យថា lambda ការ៉េ + 2 lambda + 2ស្មើ0បាទហើយបើយើងចង់ដោះស្រាយតាមដាក់ជាផលគុណកតាក៏លែងកើតដែរទម្រង់បែបនេះគឺមានតែដោះស្រាយតាម discriminant ទេហើយ discriminant យើងមាន2រូបមុនទៀតមាន data និង data prime គ្រូនឹងប្រើ data prime ពីព្រោះថាទូកដាល់យើងជាចំនួនគូអញ្ចឹងគ្រូប្រើ data prime ណាហើយប្រើ prime គឺយើងយកទូ b នេះចែកជា2បាន b prime b prime លើកជាការ៉េដក ac ណាដក ac អញ្ចឹងអត់មាន4ដងទេ a1 c យើង2 b prime យើងយកនេះចែកជា2បាន1អញ្ចឹងស្មើដក1ទីរកឬ data prime មកបានឬដក1ឬដក1ស្មើប្រមាណឬដក1នៅក្នុងចំនួនពិតវាអត់មានទេវាគឺជាឯកតានិមិត្តគឺអញ្ចឹងចម្លើយបើយើងមាន2ទី1គឺដក b prime ដកឬ data prime លើ a លើ a ហ្នឹងណាអញ្ចឹង b យើងស្មើ b prime យើងស្មើ1អញ្ចឹងដក1ដក i លើមេគុណ a យើង1ស្មើនឹងដក1ដក i ចំណែកមួយទៀតមិនបាច់ប្រើរូបមន្តទេគឺយើងសរសេរ complex ឆ្លាស់តែម្ដងដើម្បីឲ្យលឿននេះដក1ដក i មួយទៀតគឺអី complex ឆ្លាស់គឺដក i + ដក1 + i គឺវាឆ្លាស់គ្នាកន្លែងផ្នែកនិមិត្តអញ្ចឹងសំណួរសួរថាបាយតាហ្មង alpha ហ្មងបេតាគឺផ្នែកនិមិត្ត alpha គឺផ្នែកពិតអញ្ចឹងផ្នែកពិតយើងគឺដក1កន្លែងនេះខ្លាចនឹងបងប្អូនច្រឡំថាបេតាយកសញ្ញាដកអីអត់ទេណា complex ឆ្លាក់នេះគឺបេតាយកតែមេគុណ i ទៅបានហើយអានេះវាជាលក្ខណៈសង្កលរបស់ complex ឆ្លាក់ទេតែអត់មានយកសញ្ញាបូកសញ្ញាដកអីទៅទេណាអញ្ចឹងបើយើងសរុបមកបេតាយើងគឺយើងយកទៅវិជ្ជមានទីនេះអត់មានយកសញ្ញាបូកឬក៏យកសញ្ញាដកតាម complex ឆ្លាក់នឹងទេចំណែក alpha អត់ទេ alpha គឺជាក់ស្ដែងដែលតាម alpha ផ្នែកពិតហ្នឹងប្រមាណគឺប៉ុណ្ណឹងបើដក1យើងយកដក1តែម្ដងអញ្ចឹងតាមរូបមន្តរបស់យើងយើងអាចទាញបានចម្លើយយ៉ាងម៉េចគឺ e ស្វាយគុណ alpha x គុណជាមួយនឹងចំនួន θ កុស beta x បូកជាមួយនឹងចំនួន θ មួយទៀត sin beta x ដែរអញ្ចឹង alpha យើងដក1ទៅជា e ស្វាយគុណដក x ចំនួន θ a គុណនឹងកុស beta beta យើង1ចំនួន1 x បូកចំនួន θ មួយទៀត b គុណនឹង sinbeta យើងមួយគឺ sin ហើយកន្លែងនេះបងប្អូនអាចសរសេរថា ab ជារបស់ r ឬក៏ចង់សរសេរថា ab ជាចំនួន θ ណាក៏បានក៏អាចសរសេរបានដែរអានេះយើងសរសេរចឹងក៏បាននេះគឺយើងសរសេរទាំងអស់តែម្ដងណាទី12យើងអាចសរសេរទាំង r ក៏បានសរសេរអញ្ចេះក៏វាអត់មានអីទៅនេះតែនេះគឺយើងសរសេរទាំងអស់តែម្ដងចំនួន θ ណាក៏បានហ្នឹងគឺយើងចង់សម្ដៅថាចំនួនទាំងអស់រួមទាំង complex ផងចឹងណាតែយើងសេជារបស់ r ក៏បានព្រោះទី12យើងអនុគមយើងសិក្សាត្រឹមតែចំនួនពិតទេយើងសេជារបស់ r ក៏បានដែរអញ្ចឹងការបង្ហាញតទៅមួយនឹងការដោះស្រាយសម័យការ differential លំដាប់2ណា linear លំដាប់ទី2ហ្នឹងអូមួយសែនហ្នឹងគ្រូបញ្ចប់តែប៉ុណ្្នឹងអរគុណច្រើនសម្រាប់ការតាមដានវីដេអូតាំងពីដើមរហូតដល់ចប់ជំរាបលា